សួស្តីបងប្អូនថ្ងៃទី6ចាក៏ដូចជាអ្នកព្យាបាលទាំងអស់ផងដែរចាអញ្ចឹងថ្ងៃនេះមុខវិជ្ជាអ្នកគ្រូសិក្សាសង្គមចាយើងចាប់ផ្ដើមតមេរៀនទី4របស់យើងទៀតចាគឺដល់ចំណុច2ចាអញ្ចឹងយើងចង់ដឹងថាចំណុច2ចាមានចំណងជើងអីគេតើអញ្ចឹងតជាមួយអ្នកគ្រូចាអញ្ចឹងបងមើលរូបភាពតើរូបភាពនេះគេចង់និយាយពីអីគេមានបងអូនណាឃើញរូបភាពហើយអាចឆ្លើយជាមួយគ្រូបានចាអរគុណណាបងអូនអញ្ចឹងរូបភាពហ្នឹងគឺគេនិយាយពីសាលាដំបងនៅរាជធានីភ្នំពេញចាអញ្ចឹងគឺចំណុចទី2គឺគេនិយាយពីសាលាដំបងចាអញ្ចឹងសាលាដំបងនេះគឺមានបែកចែកជាចាមានបែកចែកជា2ចាអញ្ចឹងទី1គឺបែកចែកជាស្ថាប័នតុលាការចាអញ្ចឹងទី2គឺជាស្ថាប័នចាអយ្យការអមសាលាដំបងចាអញ្ចឹងយើងទៅមើលជាមួយអ្នកគ្រូទៀតតើស្ថាប័នតុលាការហ្នឹងវាមានអីនៅក្រោមហ្នឹងទៀតហើយស្ថាប័នអមអយ្យការអមសាលាដំបងហ្នឹងមានអីនៅក្នុងហ្នឹងទៀតតើអញ្ចឹងយើងតជាមួយអ្នកគ្រូទៀតចាអញ្ចឹងគឺស្ថាប័នតុលាការចាអញ្ចឹងស្ថាប័នតុលាការគាត់មានផ្នែកឬក៏រចនាសម្ព័ន្ធរបស់គាត់មានផ្សេងទៀតចាអញ្ចឹងយើងមើលចាអញ្ចឹងនៅក្នុងស្ថាប័នតុលាការនេះគឺមានចៅក្រមចាប្រធានចៅក្រមក្រឡាបញ្ជីនយោនិងក្រឡាបញ្ជីចាអញ្ចឹងនៅក្នុងស្ថាប័នតុលាការគឺមានចៅក្រមប្រធានចៅក្រមក្រឡាបញ្ជីនយោហើយនិងក្រឡាបញ្ជីចាអញ្ចឹងយើងចាប់ផ្ដើមតទៀតអូខេតោះអញ្ចឹងយើងមើលទៅដល់ស្ថាប័នចាអយ្យការអមសាលាដំបងចាអញ្ចឹងតើមានអីគេខ្លះនៅក្នុងស្ថាប័នអយ្យការអមសាលាដំបងហ្នឹងចាអញ្ចឹងចាប់ផ្ដើមតទៀតអូខេចាអញ្ចឹងគឺមានព្រះរាជអាជ្ញាព្រះរាជអាជ្ញារោងក្រឡាបញ្ជីនយោបាយចានិងក្រឡាបញ្ជីចាអញ្ចឹងស្ថាប័នអយ្យការអមសាលាដំបងគឺមានព្រះរាជអាជ្ញាព្រះរាជអាជ្ញារោងក្រឡាបញ្ជីនយោបាយនិងក្រឡាបញ្ជីចាអូខេអញ្ចឹងនេះគឺជាផ្នែកមួយដែរនៅក្នុងស្ថាប័នអយ្យការអមសាលាដំបងចាអញ្ចឹងយើងតមេរៀននេះទៀតតោះអញ្ចឹងយើងមើលគេថាប្រធានតុលាការមិនទទួលខុសត្រូវចំពោះសេចក្តីសម្រេចរបស់ចៅក្រមទេមានន័យថាម៉េចតែកន្លែងនេះបងប្អូនអាចមើលសភៅរបស់យើងចានៅក្នុងសភៅពុំបន្ថែមណានៅទំព័រទី77គេនិយាយថាចៅក្រមណាដែលទទួលបន្ទុករឿងក្តីណាមួយត្រូវសម្រេចសេចក្តីតែក្នុងរឿងក្តីនោះតែប៉ុណ្ណោះចាហើយត្រូវទទួលខុសត្រូវចាក្នុងរឿងក្តីនោះដោយខ្លួនឯងអញ្ចឹងប្រធានតុលាការគាត់អត់ទទួលខុសត្រូវចំពោះសេចក្តីសម្រេចរបស់ចៅក្រមទេចាអញ្ចឹងតុលាការគាត់មានតួនាទីធ្វើអីតោះយើងទៅមើលជាមួយអ្នកគ្រូបន្ថែមចាអញ្ចឹងគឺប្រធានតុលាការគឺគាត់មានចាតួនាទីគាត់គឺទទួលខុសត្រូវខាងផ្នែកគ្រប់គ្រងរដ្ឋបាលចានិងជាអ្នកបែងចែកការងាររឿងក្តីចាដែលចូលដំបងចាមានន័យថារឿងក្តីដែលគេដាក់ពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងដំបងហ្នឹងគឺគាត់អ្នកទទួលចាចាត់ចែងចាតោះអញ្ចឹងយើងតទៀតអញ្ចឹងយើងមើលសេចក្តីសម្រេចឬក៏សាលវិការសម្រេចដែលចេញពីសាលាដំបងគេហៅថាសាក្រមចាចឹងយើងតទៀតអញ្ចឹងដូចនេះសាក្រសាលាដំបងសម្រាប់ទទួលការជំនុំជម្រះក្តីថ្នាក់ទាបហើយភាគច្រើនគឺមានអំណាចគ្រប់គ្រងនៅតែចាតែនៅក្នុងរាជធានីនិងខេត្តដែលមានស្ថាប័នចានេះតាំងទីលំនៅមានន័យថាចាសាលាដំបងនេះគឺគាត់ទទួលបន្ទុកជំនុំជម្រះក្តីថ្នាក់ទាបមានន័យថាយើងមានបញ្ហាអីចឹងច
จ้าบะยืนจองดักเปียบดังจ้ายืนคือดักเปียบดังตื้อสลาดบงจ้าดับบงกี้ได้ยืนจับดามจ้าปดังปดังระเวียงกูพี่กีตำน้อนั่งจ้าจึงคือยืนจับดามดับบงคือยืนตื้อสลาดบงให้สลาดบงนั่นคือมีตีตังนึจ้าดูอุทธรณ์นึกพนมปิงจึงคือมีตีตังนึกรีธนีพนมปิงจ้าให้นึงกรุ๊ปจ้าตูเตียงไข่จ้าในขนมปังเต๋อบ่อยืนนึงไข่มุ้ยคือเมียนจ้าสลาดบองมุ้ยจ้าคือเมียนกรุ๊ปไข่หนึ่งจ้าจังอุตหอรูปเพียบจ้าจังรูปเพียบนี้คือสลาดบองในรีตินิปน้องขนมปิ้งจ้าโอเคตอนจังรูปเพียบนี้คือสลาดบองในขนมไข่กระปุ้งกระปุ้งทมจ้าจังไข่กรุ๊ปคาดคือเตาตะเมียนสลาดบงจ้านี่กรุ๊ปเพียบสลาดบงในคาดกระปุงกระปุงชนังจ้าโอเคจังในครูส่งพญาสมนุปอ้นบัสนจิปอ้นเมื่อวิดีโอหายจ้าปอ้นอัดโยทองนะจ้าปอ้นอัดชาติสู้เนี่ยครูบ้านจ้าจังเนี่ยครูสมจับจำได้ที่ปีจังนั้นจ้าให้เนี่ยครูเมียนสมนุพญาจ้าสมนุที่มุ้ยตาซาลาดมบงใจเชี่ยประมาณสถาบันจ้าให้สถาบันในมุ้ยดูมุ้ยเมียนเอาไว้คลาจ้าสมนุที่ปีตาสิกดายสมรัยนู้ซาลาดมบงเกี่ยหาถาวัยตีบีតើសាលាដំបងមានទីតាំងនៅកន្លែងណាខ្លះហើយមានទូនីតិអ្វីចាបងអូនមើលវីដេអូនឹងហើយចាបងអូនអើយតសេចំណងជើងចំណុចហើយបងអូនដាក់ចម្លើយឆ្លើយតាមសំណួរដែលអ្នកគ្រូសួរនឹងមកចាហើយថតផ្ញើឲ្យ Facebook អ្នកគ្រូផ្ទាល់ណាចាអរគុណជម្រាបលា